សោតពេលខ្លះខ្វល់ដូចខ្យល់បងរេមិនទីចង់គូនលើដោយសុខមិនចាំបាញ់ជួបជួបភ្លៀងហេតុអ្វីបែងចែកលំអៀងជីវិតខុសគ្នាស្នាមសោតស្នាមញញឹមខាងក្រៅតែដំបើក្នុងអរាគ្មាននាងណាដឹងទេថាក្នុងចិត្តខ្ញុំសែនសោកសៅខ្ញុំរងាឯកាត្រូវកាភៀបកងក្តៅមានទេអ្នកស្មឹងចិត្តនៅក្បែរខ្ញុំមិនបោះបង់ខ្ញុំឡើយសូមមកខ្ញុំបន្តិចជួយឲ្យខ្ញុំផុតទុំព្រួយខ្ញុំរងាដល់ហើយត្រូវកាអ្នកលួងលោមជីវិតគ្មានភៀបក៏ក្តៅតែនៅសល់រឿងប៉ុន្មានទៀតត្រូវមកមានជីវិតខ្ញុំខ្ញុំមនុស្សមិនមែនមនុស្សយន្តមិនអាចធន់គ្រប់ពេលទេគ្រាន់ចាំបានក្តីសុខដូចពីបាក់លះទេពេលណាដល់វេនខ្ញុំដែរដែលត្រូវរស់ដោយស្នាមញញើសូមមកខ្ញុំបន្តិចជួយឲ្យខ្ញុំផុតទុំព្រួយខ្ញុំរងាដល់ហើយត្រូវកាអ្នកលួងលោមជីវិតគ្មានភាពក៏ក្រៅបញ្ហាផ្ទួនផ្ទួនខ្ញុំពិតមិនអាចស្រទ្រមសោកសៅខ្ញុំរងាឯកាត្រូវកាភៀបកងក្តៅមានទេអ្នកស្មឹងចិត្តនៅក្បែរខ្ញុំមិនបោះបង់ខ្ញុំឡើយសូមមកខ្ញុំបន្តិចជួយឲ្យខ្ញុំផុតទុំព្រួយខ្ញុំរងាដល់ហើយត្រូវកាអ្នកលួងលោមជីវិតគ្មានភៀបក៏ក្តៅបញ្ហាខ្ញុំផុតទុំព្រួយខ្ញុំរងាដល់ហើយត្រូវកាអ្នកលួងលោមជីវិតគ្មានភាពក៏ក្តៅបញ្ហាផ្ទួនផ្ទួនខ្ញុំពិតមិនអាចស្រទ្រមThank you.
្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច